បាល់នេះតានេះ អូចង់បានឡានមកអីក៏បានដែរណា ចូលគាត់បាល់នេះ អានេះគឺជាចំណតឡាននៅក្រោមស្តាត ទៅមើលគាត់បើកឯណានេះ យើងដើរចេញពីចំណតឡានហ្នឹងទៅមកដល់កន្លែងនេះអត់ដឹងកន្លែងអីទេហើយយើងចូលទៅក្រោមឥឡូវយើងដើរមកដល់កន្លែងសួនផ្កាដល់កន្លែងគេរំហើយមនុស្សច្រើនណាស់ តើចេញពីកន្លែងទៅកន្លែងងុំអានេះគឺ ខាត់ឈីតាម៉ាត់ទេ តែ នេះចូលច្រឡំយកការជីនេះឲ្យ ទិញនំនឹងមួយកញ្ចប់អានេះតម្លៃងុំមកគេឥឡូវនេះយើងមកដល់កន្លែងបាយឆារបស់យើងវិញអានេះគឺបាយឆាពងទាអ่ะបាយឆាពងមាន់ ឆាបាយឆា ជាមួយគីមឈីជាមួយនំប៉ាវចៀនអានេះបាយឆារបស់យើងអានេះវិញគឺទឹកចាំពងមួយចានអានេះគឺជ្រក់ជាមួយនឹងខ្ទឹមបារាំង បាយ អានេះគឺយើងមកដល់បាយឆ្អឹងចានីរបស់យើងទៀតហើយអានេះគឺបាយឆ្អឹងចានីជ្រូកសម្លឆ្អឹងចានីជ្រូកជាមួយនឹងស្ពៃហើយពងទាស្ងោរដាក់ទឹកស្អ៊ីវជាមួយនឹងទឹកជ្រលក់របស់គេគឺមានលឹកខ្ទឹមការ៉ុតខ្ទឹមបារាំងទឹកស្អ៊ីវហើយនឹងស្ងោរថៃថាវមួយ មានជ្រក់ស្ពៃបាទតែពុំមន់ជាងហើយឆ្អឹងជំនីជ្រូកឆ្អឹងជំនីជ្រូករបស់យើងនេះឆ្អឹងជំនីនេះគេស្ងោរឡើងផុយហើយឥឡូវនេះមកដល់មួយមុខទៀតអានេះខតែជ្រូកជាមួយស្ប៉ាហ្គេទីហើយជ្រក់តសក់មានជ្រក់សក់ខ្ទឹមបារាំង នេះស្ងោរស្ពៃមួយចាននេះស្ងោរស្ពៃនេះអត់មានសាច់ទេហើយនេះខតែជ្រូកមួយការ៉ុតហើយមានស្តែកដីសសហ្នឹងគឺស្តែកដីនេះហើយមានជ្រក់តសក់ស្ប៉ាហ្គេទីអត់ឆ្ងាញ់ទេ គឺស្រស់នៅរៀងឆៅទឹកជ្រលក់របស់គេគឺគេធ្វើលាយជាមួយនឹងផ្សិតបាទនេះសាច់ជ្រូកខសាច់ជ្រូកនេះជាទៀងខសាច់ជ្រូករបស់យើងដែរបាទដល់មកមុខទៀតនេះអានេះឆាសាច់ជ្រូកជាមួយនឹងម្ទេសម្ទេសផ្លោកហើយមាននំនេះអានេះដឹងនំអីទេនំពីរ នំនេះគឺរសជាតិវារាងសាបជាមួយគីមឈីនេះឆាសាច់ជ្រូករបស់យើងអានេះម្លស្ងោរមួយចានស្ងោរស្ពៃនំនេះសាបអត់ឆ្ងាញ់ទេហើយនេះយើងមកដល់ Hub Street គាត់យើងមិនចាំអត់ខ្វែងនេះ Hub Street របស់យើងនេះគឺមានមុខច្រើនណាស់ មានធ្ងន់ពេលវាទុកអត់ជាប់ គឺ មួយជើង លោតឆាអូតេនេះគឺកន្លែងផ្លូវ8 9នៅ Pub Street នេះគឺកន្លែងហូបរបស់យើងលក់មាននំម្សៅចៀនម្ទេសចៀន